សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នានៅមេរៀនមួយដែលជាប់ទាក់ទងជាមួយនឹងពាក្យថា already ហើយនិង yet ថាតើការប្រើប្រាស់រវាងពាក្យ already ហើយនិង yet មានសភាពបែបណាខ្លះដូច្នេះកុំឲ្យខាត់ពេលវេលាយើងទទួលទស្សនានៅវីដេអូដូចតទៅអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលពាក្យថា already ហើយនិង yet អញ្ចឹងពាក្យ already ហើយនិង yet គឺវាមានអត្ថន័យដូចគ្នាមានន័យថារួចរាល់ហើយប៉ុន្តែ already យើងប្រើនៅពេលណាហើយពាក្យថា yet តែយើងប្រើនៅពេលណាដូច្នេះកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមចូលមកកាន់មេរៀនរបស់ខ្ញុំដូចតទៅអញ្ចឹងយើងមើលនិយមន័យរបស់ already ហើយនិង yet Both yet and already are used with the present perfect tense អញ្ចឹងមានន័យថាទាំងពាក្យថា yet ហើយនិងពាក្យថា already គឺត្រូវបានប្រើជាមួយនឹងកាល present perfect មានន័យថាពាក្យទាំងពីរនេះគឺយើងប្រើនៅក្នុងកាល present perfect អូខេអញ្ចឹងយើងមើលបន្តទៀតមកខាងក្រោមគេដាក់ yet is usually used in questions and negative sentences អញ្ចឹងពាក្យថា yet គឺត្រូវបានប្រើនៅក្នុងទម្រង់សំណួរហើយនិងទម្រង់បដិសេធខាងក្រោមនេះគឺជាឧទាហរណ៍តាក់ទងជាមួយនឹងពាក្យថា yet អូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលរួមអានជាមួយខ្ញុំ Have you reserved the hotel room yet? Have you packed the bag yet? Okay ចឹងអ្នកទាំងអស់គ្នាមើលមកប្រយោគនេះជាប្រយោគសំណួរមែនទេអញ្ចឹងបើសិនជាប្រយោគសំណួរគឺយើងសួរដោយប្រើពាក្យថា yet នៅខាងចុងនៃប្រយោគសំណួរនេះអូខេមានន័យថាតើអ្នកបានកក់សន្តាគារបន្ទប់សន្តាគារហើយឬនៅអូខេប្រយោគខាងក្រោមមួយទៀតមានន័យថាតើអ្នកបានរៀបចំកាបូបឬក៏មានន័យថារៀបចំអីវ៉ាន់ហើយឬនៅហ្នឹងហើយគេមានអត្ថន័យបែបហ្នឹងអញ្ចឹងនៅក្នុងប្រយោគសំណួរគឺយើងប្រើពាក្យថា yet ឃើញទេឥឡូវយើងមកមើលប្រយោគខាងក្រោមបន្តទៀតអានេះគឺជាចម្លើយរបស់ yet អញ្ចឹងបើសិនបើអត្ថន័យបដិសេធនេះយើងមើលប្រយោគនេះគេដាក់ថា No I haven't reserved the room yet អូខេបន្តទៀត No I haven't packed the bags yet អូខេអញ្ចឹងបើសិនជាក្នុងន័យបដិសេធគឺយើងប្រើ yet ដដែលយើងឃើញទេអញ្ចឹងមានន័យថាអត់ទេខ្ញុំមិនបានកក់បន្ទប់ដល់ឡើយទេឃើញទេក្នុងន័យបដិសេធគឺយើងនៅតែប្រើ yet ប្រយោគមួយទៀតមានន័យថាអត់ទេខ្ញុំមិនបានរៀបចំអីវ៉ាន់នៅឡើយទេឃើញទេអញ្ចឹងនៅក្នុងចំណុចទី1នេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នារវាងអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ yet គឺប្រើបាននៅក្នុងពីរទម្រង់គឺទម្រង់សំណួរហើយនិងទម្រង់បដិសេធអូខេអញ្ចឹងយើងបន្តទៅខាងមុខទៀតចំណុចបន្ទាប់ទៀតគឺនិយាយតាក់ទងជាមួយនឹង already is usually used in positive sentences already គឺត្រូវបានប្រើនៅក្នុងទម្រង់ស្របហ្នឹងហើយ already ប្រើនៅក្នុងទម្រង់ស្រប yet ប្រើនៅក្នុងទម្រង់បដិសេធអ្នកទាំងអស់គ្នាក៏លេខមកមើលឧទាហរណ៍ខាងក្រោមទាំងអស់គ្នា Have you bought the tickets yet? Have you arranged a taxi yet? អូខេអញ្ចឹងយើងមើលប្រយោគសំណួរដដែលដែលខ្ញុំដាក់ជាឧទាហរណ៍ជាសំណួរនេះដើម្បីចង់ឲ្យអ្នកទាំងអស់គ្នាឆ្លើយវាទៅជាទម្រង់ស្របវិញមានន័យថាយើងឆ្លើយទៅជាទម្រង់ស្របគឺយើងអត់ប្រើ yet ទៀតទេបើសិនជាក្នុងទម្រង់បដិសេធទៅយើងប្រើពាក្យថា yet ឥឡូវយើងមើលទម្រង់សំណួរដូចគ្នាអញ្ចឹងកាលណាបើប្រើសំណួរគឺនៅតែបន្តប្រើជាមួយពាក្យថា yet ដដែលអូខេ
ប្រយោគទី1គឺមានន័យថាតើអ្នកបានទិញសម្បត្តិហើយឬនៅហ្នឹងហើយប្រយោគទី2មានន័យថាតើអ្នកបានរៀបចំ arrange ណាមានន័យថារៀបចំតាក់ស៊ីហ្នឹងហើយនៅតាក់ស៊ីហ្នឹងហើយអូខេអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាប្រសិនបើចម្លើយស្របគឺយើងអត់អាចប្រើពាក្យថា yet ទៀតបានទេគឺយើងប្រើជំនួសដោយពាក្យថា already យើងឆ្លើយទាំងអស់គ្នា Yes I'll already bought the tickets Yes I'll already arrange a taxi ឃើញទេអ្នកទាំងអស់គ្នាអាចសម្គាល់បានហើយប្រសិនបើក្នុងទម្រង់សំណួរសំដៅក្នុងទម្រង់ស្របគឺយើងប្រើប្រាស់ពាក្យថា already ប៉ុន្តែបើយើងប្រើវានៅក្នុងទម្រង់សំណួរឬក៏បដិសេធគឺយើងប្រើពាក្យថា yet អូខេអរគុណសម្រាប់ការតាមដានវីដេអូនេះខ្ញុំមានវីដេអូខ្លីតែប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយ